វាឡើងបាត់អស់ហើយតាដកបកកំទៅគៀមដកបកកំនេះយើងយកមកទៅផងណាខោជុតខោទៅចាំមកជុតខោគេស្ដាយដកបកកំទៅគៀមវិញឆៅសិនខៅក្រៅសិនគៀបជៀបកូនលោតាពេញគាត់ធ្វើសាច់បានលក់ទេគេមានទឹកដងផ្លែចឹង